សំបុត្រលោកដែលមានប្រកំពីសមបានបើកដល់កំពីម៉ัทថាយចំពុក5កំពីម៉ัทថាយចំពុក5ខេមអានខ13រហូតដល់ខ16អ្នករាល់គ្នាជាអំបិលនៃផែនដីបើអំបិលបាត់ជាតិប្រៃហើយនោះតើនឹងយកអ្វីដើម្បីឲ្យប្រៃឡើងវិញបានជារបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះបង់ចោលតែក្រៅឲ្យមនុស្សដាវជន់ប៉ុណ្ណោះ អ្នករាល់គ្នាជាពលលឺនៃលោកកៃឯទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេក៏គ្មានអ្នកណាអុចចង្គៀងយកទៅដាក់ក្រោមທາງដែរគេតែងដាក់លើជើងចង្គៀងវិញនោះទៅភ្លឺដល់អ្នកដែលនៅក្នុងផ្ទះទាំងអស់គ្នាដូច្នោះចូលឲ្យពលលឺអ្នករាល់គ្នាបានភ្លឺនៅមុខមនុស្សលោកយ៉ាងនោះដែរដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្ត រួចសរសើរតម្កើងដល់ព្រះបព្វបិតានៃអ្នករាល់គ្នាដែលកងនៅស្ថានសួគ៌សូមបានសម្រួមចិត្តអតិថិដ្ឋានដើម្បីនឹងសូមប្រពោព្រះក្នុងការដែលយើងនឹងសិក្សាព្រះម្ទូព្រះជាមួយគ្នានៅពេលនេះ។ព្រះយេស៊ូវឯតពងកុំអពរគុណព្រះអង្គនៃទ្រង់ព្រះទាននៃពងកុំយើងខ្ញុំបានរំលឹកពេលថ្ងៃនេះជុំជុំគ្នាថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហារបូស័តរបស់ផងទ្រូងសូមទ្រង់សព្រតីមានបន្ទូលមកដល់ចិត្តពងកុំយើងខ្ញុំຕໍ່ខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះម្ទូទ្រូងនៅថ្ងៃនេះ។ និងមកគុំអរប្រគុនដើម្បីសំតិឋានទូថ្លាយគ្រប់ការទាំងអស់ក្នុងព្រះនាមដែលមានអํานาចពិសិដ្ឋរបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទអាមែនជីវិតគ្រីបោស័តត្រូវបានជាជីវិតដែលរស់នៅជាស្មបន្ទាល់អំពីព្រះយេស៊ូគ្រីស្ទមានមនុស្សជាជ្រើនដែលបានជឿព្រះយេស៊ូវហើយតែគេមិនបានយល់ឬមិនដែលបានដឹងច្បាស់អំពីបំងព្រះហឫទ័យ របាផងព្រះដែលទ្រង់សាប្រតិឲ្យគេរស់នៅក្នុងជីវិតរបៀបណាដែលគេក្រាន់តែគិតថាជឿព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យបានរួចពីអំពើបាបតែប៉ុណ្ណោះតែជីវិតគ្រីស្ទបរិស័ទមិនមែនក្រាន់តែជាជីវិតដែលរស់ក្នុងជីវិតដើម្បីទៅរស់នៅក្នុងនគរព្រះប៉ុណ្ណោះទេប៉ុន្តែក៏ជាជីវិតដែលត្រូវរស់នៅជាស្មបន្ទាល់្វាយព្រះគ្រីស្ទ how រសនៅថ្វាយស្រីល្អដល់ព្រះដើម្បីឲ្យមនុស្សលោកបានសរសើរដំកើងដល់ព្រះរបស់ផងគ្រីបေါ်សាដដែរថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនយើងលោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាត្រាស់ហៅដើម្បីធ្វើជាអម្បលនិងពុនលីតើការត្រាស់ហៅដើម្បីធ្វើជាអម្បលនិងពុនលីនោះមានអត្ថន័យយ៉ាងដូចម្តេចខ្លះ មួយសម្បន្ទយើងស្វែងយល់អំពីតើមានន័យយ៉ាងដូចមិនដាច់ដែលរសនៅធ្វើជាអំបិលនៃផែនដីនៅក្នុងខ13នៅក្នុងបទកម្ពីមัทថាយចំពុក5អ្នករាល់គ្នាជីអំបិលនៃផែនដីបើអំបិលបាត់ជាតិប្រៃហើយនោះតើនឹងយកអអ្វីដើម្បីឲ្យប្រៃឡើងវិញបានជារបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះ បងចោលទៅក្រៅឲ្យមនុស្សដើរជាន់បំណោះកណ្ណានិយាយពីផែនដីគឺសំដៅទៅលើភពមួយក្នុងចំណោមភពជាច្រើនដែលមាននៅក្នុងលំហអាកាសដែលព្រះទ្រង់បានបង្កើតមកឲ្យព្រះអង្គទ្រង់បានជ្រើសរើសភពផែនដីនេះដើម្បីឲ្យមនុស្សຮູ້នៅបច្ចុប្បន្ននេះក្នុងចំណោមមនុស្សប្រមាណជា 8000លាននាក់ដែលកំពុងរស់នៅលើភពផែនដីនេះនោះមានមនុស្សប្រមាណជាង2000លាននាក់ដែលជាគ្រីស្ទបរិស័ទបំងព្រះហារតីរបស់ផងព្រះគឺព្រះអង្គសព្រតីឲ្យគ្រីស្ទបរិស័ទគ្រប់ភ្នារសក្នុងជីវិតដែលជាអំ ্বল នៃផែនដីតើមានន័យយ៉ាងដូចម្ដេចដែលរស់នៅធ្វើជាអំ ্বল នៃផែនដីจิตដំងជាងត្រូវស្គាល់ឲ្យបានច្បាស់ នៅអំបិលអំបិលជាវត្ថុធាតមួយដែលមានជាតិប្រៃជាតិប្រៃនៃអំបិលនោះមានសារៈប្រយោជន៍2ដែលសំខាន់គឺ1គឺសម្រាប់នឹងជួយឲ្យម្ហូបអាហារមានរសជាតិ2គឺដើម្បីនឹងថែរក្សាគ្រឿងបរិភោគឲ្យបានគង់វង្សបានយូរមានសាច់នឹងបន្លែជាដើម អំបិលពំមានតម្លៃខ្ពស់ដូចជាមាសឬក៏ពេជ្រនោះទេប៉ុន្តែអំបិលមានតម្លៃខ្ពស់សម្រាប់ជីវិតរស់នៅរបស់មនុស្សម្នេញម្នេញបើសិនជាអ្នកណាម្នេញរស់នៅដឲគ្មានមាសឬក៏គ្មានពេជ្រជាទ្រព្យសម្បត្តិគេអាចនៅរស់បានប៉ុន្តែបើរស់នៅដោយគ្មានអំបិលនៅក្នុងជីវិតរស់នៅទេគឺគេមិនអាចរស់នៅបានឡើយឡើយ ខ្ញុំដឹកចាំនៅក្នុងសម័យខ្មែរក្រហមជាសម័យមួយដែលខ្វះឬក៏អត់មានអំ ্বল ដើម្បីនឹងបរិភោគដើម្បីនឹងទទួលទានហើយមនុស្សគ្រប់គ្នាត្រូវការអំ ্বল ជាចាំបាច់ខ្ញុំដឹកចាំនៅពេលនោះខ្ញុំមានជីជានមួយជាជីជានមង្គលការរបស់ផងខ្ញុំហើយខ្ញុំក៏បដូរជីជាននោះបានអំ ্বল មួយកំប៉ុង អម្បិលមានតម្លៃនៅពេលដែលយើងអត់មានអម្បិលតើបយើងដឹងថាអម្បិលមានតម្លៃតម្លៃរបស់ផងវាគឺជាជាតិប្រៃរបស់ផងវាក្រំតែមានឈ្មោះថាជាអម្បិលនោះអត់មានតម្លៃទេលើកលែងតែអម្បិលនោះមានជាតិប្រៃតម្លៃនៃជីវិតគ្រីបរសាសនាព្រះយេស៊ូគ្រីស្ទព្រះអង្គព្រាបប្រដូចទៅនឹងអម្បិល អម្បលដែលមានចិត្តប្រៃតើអ្វីជារសចិត្តប្រៃនៃជីវិតគ្រីបពរស័នរសចិត្តប្រៃនៃជីវិតគ្រីបពរស័នគឺជាជីវិតដែលរសនៅសរសើរតម្កើងព្រះគឺជាជីវិតដែលរសនៅថ្វាយស្រីល្អដល់ព្រះគឺជាជីវិតដែលរសនៅបង្កើតផលផ្លែនៃព្រះមានបរិស័ទហើយរសនៅក្នុងផលផ្លែនៃព្រះមានបរិស័ទនោះនៅក្នុងបទគម្ពីរ Galati ជំពូក5ខ22ហើយនឹងខ23តែឯផលផ្លែនៃព្រះវិញ្ញាណវិញនោះគឺសេចក្តីស្រឡាញ់អំណរអោមេត្រីភាពអត់ធ្មត់សុភីភាពសប្បរោះស្មោះត្រង់ស្លូតបូតហើយដឹងគណនគ្មានក្រឹតវិន័យណាទោះនឹងសេចក្តីយ៉ាងនោះទេជីវិតគ្រីបងសត្វ ដែលមានតម្លៃគឺជាជីវិតដែលរសនៅសរសើរតម្កើងព្រះរសនៅជាស្មបន្ទល់អំពីព្រះរសនៅថ្វាយស្រីល្អដល់ព្រះរសនៅក្នុងជីវិតដែលបង្កើតផលផ្លែនៃព្រះមីនបូសុតដោយព្រះមីនបូសុតត្រួងជាអ្នកដឹកនាំនៃជីវិតគ្រីបូស័តនោះអស់លោកបងប្អូនហើយនឹងខ្ញុំអាចនឹងសួរផ្ទាល់ខ្លួនយើងម្នាក់ម្នាក់ដែលយើងជាគ្រីបូស័តសួរថា បើជីវិតយើងម្នាក់ម្នាក់ដែលជាគ្រីស្ទបរិស័ទតើមានជាតិប្រៃនៃជីវិតគ្រីស្ទបរិស័ទឬទេហើយបើជីវិតគ្រីស្ទបរិស័ទអត់មានជាតិប្រៃទេដូចជាព្រះយេស៊ូវព្រះអង្គមានព្រះមន្ទូលអំពីអំបិលដែលអត់មានជាតិប្រៃវាអត់មានសារៈប្រយោជន៍អ្វីទៀតហើយនៅក្នុងបទគម្ពីរម៉ាថាយចំពុខ5នៅក្នុងខ13ខ្ញុំអានឡើងវិញអ្នករាល់គ្នាជាអំបិលនៃផែនដី បើអំបិលបាត់ជាតិប្រៃហើយនោះតើនឹងយកអ្វីដើម្បីធ្វើឲ្យប្រៃឡើងវិញបានជីវរបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះបង់ចោលទៅក្រៅឲ្យមនុស្សដើជន់បំណោះកាលណាមានឈ្មោះជាគ្រីបោសានតគឺល្អពីព្រោះជាអ្នកដែលជាលើព្រះដែលមានប្រជាជនរស់នៅសាប់ថ្ងៃប៉ុន្តែបើក្រាន់តែមានឈ្មោះជាគ្រីបោសាននោះទេក៏អត់មានអ្វីជាសារប្រយោជន៍ សម្រាប់ជីវិតរបស់ផងយើងនោះដែរតောតែជីវិតគ្រិបអស័តមានតម្លាយហើយតម្លាយនៃជីវិតគ្រិបអស័តគឺជាជីវិតដែលរស់នៅសសើតម្កើងព្រះរស់នៅលើកតម្កើងព្រះរស់នៅថ្វាយសិរីអលដល់ព្រះនៅពេលដែលបងប្អូនរបស់លោកមានអំ ্বল ម្ដុំនៅនឹងដៃយើងអត់ដឹងថាតើវាមានជាតិ យ៉ាងណានឌុទីតួតែដាក់អំបិលនោះប៉ះនឹងអណ្ដាតយើងគឺយើងដឹងជាតិរបស់ផងវារសជាតិរបស់ផងវាគឺរសជាតិប្រៃជីវិតគ្រីបោរសានដូចគ្នាតลอดតែយើងមើលពីជីវិតរបស់ផងយើងតាតើជីវិតរបស់ផងយើងប្រៃក្នុងជីវិតគ្រីបោរសានដែរឬក៏អត់បច្ចុប្បន្ននេះមានគ្រីបោរសានជាច្រើន គេមានមតនៈក្នុងជីវិតដែលគេយល់នៅមានឈ្មោះថាជីវិតគ្រីបោស័តប៉ុន្តែគេមិនដ ਾਇ លដឹងច្បាស់ថាតើជីវិតរបស់ផងគេជាគ្រីបោស័តនោះមានជាតិប្រៃឬក៏អត់តែប៉ុណ្ណោះហើយដើម្បីយើងអាចដឹងបានយើងមើលពីផលផ្លែនៃជីវិតរបស់ផងយើង កញ្ញាអស់លោកបងប្អូនហើយនឹងខ្ញុំរស់ក្នុងជីវិតគ្រីបពោធិសតដែលឲ្យប្រាញ្ញិទ្ធបោធិសតដឹកនាំគឺប្រាញ្ញិទ្ធបោធិសតបង្កើតផលផ្លែនៃក្នុងជីវិតរបស់ផងយើងដើម្បីយើងរស់នៅក្នុងផលផ្លែនៃជីវិតគ្រីបពោធិសតនោះនោះហើយដែលបង្ហាញពីតម្លៃនៃជីវិតដែលយើងជឿដល់ព្រះអង្គហើយផលផ្លែនៃប្រាញ្ញិទ្ធបោធិសតគឺសេចក្តីឆ្លាញ់អំណរអមេត្រីធម៌អត់ធ្មត់សុភាព សប្បរៈស្មោះត្រង់ស្លូតបូតហើយដឹងគណនយើងអាចនឹងថែមើលពីជីវិតរបស់ផងយើងផ្ទាល់ថាតើយើងមានចិត្តប្រៃឬក៏អត់នៅក្នុងបទគម្ពីរកិច្ចការចម្ពោះ17នៅក្នុងខ6បានប្រាប់យើងអំពីពួកជំនុំអ្នកជឿដល់ព្រះនៅក្នុងសម័យដើមទៅណាមកណាគឺគេដឹងច្បាស់ថាជាអ្នកជឿព្រះ ដែលមានជាតិប្រៃគឺមានផលផ្លែស្មោរបន្ទល់អំពីព្រះខ្ញុំអាននៅក្នុងបទកម្ពីកិច្ចការចម្ពុះ17នៅក្នុងខ6លុះរោគមកឃើញក៏ចាប់ยาសុននិងពួកជំនុំខ្លះកន្ត្រាក់ដឹកនោមទៅដាក់នៅមុខចាវាយទីក្រុងដោយស្រេចថាពួកដែលនោមឲ្យក្រឡាប់ផែនដីនោះបានមកទីនេះហើយ ពួកជំនុំនៅក្នុងសម័យសតវត្សដំបូងគេរស់ក្នុងជីវិតដែលរស់នៅជាស្មមបន្តអំពីប្រកฤษគេទៅណាមកណានេះឯងទៀតមើលឃើញជីវិតរបស់ផងគេជាជីវិតដែលខុសអំពីលុកៃហើយគេបានប្រើពាក្យមួយប្រើពាក្យថាពួកដែលនាំឲ្យក្រឡាប់ផែនដីពួកដែលនាំឲ្យក្រឡាប់ផែនដីនោះបានមកទីនេះហើយ គឺជាអ្នកដែលរសនៅជួយសង្គមជាតិឲ្យបានល្អហើយលើនេះនៅពេលដែលគេឃើញក្រីបោរស័តតើគេឃើញយ៉ាងដូចម្តេចភៀកជ្រើនគេមើលមកក្រីបោរស័តគេមើលមកឃើញយើងដូចតែគេដែរគេរួមរែកក្រីបោរស័តក៏រួមរែកដូចគេដែរគេស៊ីផឹកក្រីបោរស័តក៏ស៊ីផឹកដូចគេដែរគេថ្វាយបង្គំរូបព្រះ គ្រីប៊តសាត់ក៏ថ្មីបង្គុំរੂកព្រះដូចគេដែរគេអនុវត្តនៅក្នុងប្រពៃណីសាសនារបស់ផងគេគេឃើញគ្រីប៊តសាត់ក៏អនុវត្តនៅក្នុងប្រពៃណីសាសនារបស់ផងគេដូចគេដែរជីវិតគ្រីប៊តសាត់ត្រូវបានជាជីវិតដែលរស់នៅសរសើរតម្កើងព្រះហើយបើមិនជាជីវិតគ្រីប៊តសាត់ដែលរស់នៅមិនខុសពីលោកីទេជីវិតនោះមិនអាចនឹង សរសើរតម្កើងដល់ព្រះបានទីគឺប្រៀបដូចជាអំបិលដែលបាត់ជាតិប្រៃឬក៏អស់ជាតិប្រៃទៅព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងជីវិតអស់លោកបងប្អូនហើយនឹងខ្ញុំដែលយើងជឿដល់ព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គសាប់រេតីដឹកនាំជីវិតយើងដើម្បីយើងយល់នៅក្នុងជីវិតដែលជាស្មបន្ទាល់របស់ផងព្រះជីវិតដែលខុសពីជីវិតរស់នៅរបស់ផងលោកីខុសអំពី លោកកៃមនុស្សនៅក្នុងលោកកៃដែលគេអត់ជឿព្រះខុសដោយការនិយាយស្ដីខុសដោយការគិតខុសដោយការប្រព្រឹត្តគឺយើងនោះនៅថ្វាយស្រីល្អដល់ព្រះនោះហើយដែលព្រះអង្គសាប់រេតឲ្យគ្រីបលសានគ្រប់គ្នានោះនៅធ្វើជាអំ ্বল នៃផែនដីទី2តើមានន័យយ៉ាងដូចម្ដេចដែលនោះនៅធ្វើជាពលិនៃលោកកៃ ទៅបានមើលនៅក្នុងបទកម្ពីម៉ัทថាយឡើងវិញចំពុះ5ខ្ញុំអានខ14ដល់ខ16អ្នករាល់គ្នាជាពលលឺនៃលោកីឯទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេក៏គ្មានអ្នកណាអុចចង្គៀងយកទៅដាក់ក្រ ோம் ថាំងដែរគេតែងដាក់លើជើងចង្គៀងវិញនោះទៅភ្លឺដល់អ្នកដែលនៅក្នុងផ្ទះទាំងអស់គ្នា ខ16ដូច្នោះចូលឲ្យពលលឺរបស់អ្នករាល់គ្នាបានភ្លឺនៅមុខមនុសលោកយ៉ាងនោះដែរដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរតម្កើងដល់ព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅស្ថានសួគ៌នៅក្នុងព្រះបន្ទូលរបស់ផងព្រះកាណានិយាយពីលោកីយ៍គឺសម្ដៅទៅលើសកម្មភាពនៃសេចក្តីងងឹត សកម្មភាពនៃអំពើបាបដែលមាននៅលើផ្នែកនេះបានជានៅក្នុងបទគម្ពីរយ៉ូហានខ្សែទី1ចំពោះ2នៅក្នុងធរ15បានប្រាប់យើងមិនអោយស្រឡាញ់លោកីគឺមិនអោយស្រឡាញ់អអ្វីដែលជាសកម្មភាពនៃអំពើបាបដែលមាននៅលើផ្នែកនេះយ៉ូហានខ្សែទី1ចំពោះ2ខរ15កុំអោយស្រឡាញ់លោកីឬរបស់អអ្វីដែលនៅក្នុងលោកីនេះអោយសោះ បើអ្នកណាស្រឡាញ់លូកាអ្នកនោះគ្មានសេចក្តីស្រឡាញ់របស់ព្រះဝរបិតានៅក្នុងខ្លួនឡើយក្នុងជំនឿដែលជឿព្រះយេស៊ូវគ្រីស្ទព្រះអង្គសព្រតីយកយើងចេញពីលូកាប៉ុន្តែព្រះអង្គដាក់យើងមកក្នុងលូកាវិញដែលព្រះអង្គយកយើងចេញពីលូកាគឺដើម្បីឲ្យយើងបានដឹងថាយើងមិនមែនជារបស់ផងលូកាទៀត គឺជារបស់ផងព្រះហើយដែលព្រះអង្គដាក់យើងមករស់នៅក្នុងលោកកៃនេះវិញគឺដើម្បីរស់នៅជីវពលឫដើម្បីឲ្យគេបានស្គាល់ព្រះអង្គហើយគេសរសើរតម្កើងដល់ព្រះដែលយើងជឿកាណាននិយាយពីពលឫពលឫគឺមានការដែលភ្លឺហើយពលឫនេះគឺខុសពីងងឹតពលឫគឺសម្រាប់បំភ្លឺ ដែលដល់កន្លែងដែលងងឹតកន្លែងណាឬក៏ទីណាដែលងងឹតកាលណាមានពន្លឺចូលទៅគឺងងឹតនោះវាត្រូវបាត់ទៅព្រះទ្រួងសព្រតីឲ្យគ្រីបប сант គ្រប់គ្នាជាពួកជំនុំរបស់ហងព្រះរសនៅជាពន្លឺនៃលុក្កៃគឺលុក្កៃដែលងងឹតឲ្យយើងបានជាពន្លឺឲ្យបាន ជួយដល់លោកកៃដែលងងឹតនោះគឺងងឹតនៅក្នុងអំពើบาปកាលណានិយាយពីគ្រីស្ទបរិស័ទគឺសម្ដៅអស់អ្នកដែលទទួលជឿដល់ព្រះយេស៊ូវគ្រីស្ទដែលបានរួចពីអំពើបាបបើមិនជាអស់លោកបងប្អូនរស់ក្នុងជីវិតគ្រីស្ទបរិស័ទហើយជាប់នៅក្នុងអំពើបាបអស់លោកបងប្អូនមិនអាចរួចនៅជាបុណលឺសម្រាប់លោកកៃបានទេព្រះអង្គសប្រតិយឲ្យយើងរួចនៅជាបុណលឺនៃលោកកៃ គឺរសនៅក្នុងជីវិតដែលរួចពីអំពើបាបហើយយើងរសក្នុងជីវិតដែលរួចពីអំពើបាបនោះទី1ជីវិតគ្រីបរសាស្ត្រយើងត្រូវបានជាពនលឺផ្ដាល់ខ្លួនយើងពនលឺផ្ដាល់ខ្លួនយើងគឺយើងទទួលបានសេចក្ដីសង្គ្រោះរួចពីអំពើបាបទី2គឺត្រូវបានជាពនលឺដែលបំភ្លឺដល់អ្នកឯទៀតខ្ញុំអានឡើងវិញអ្នករកគ្នាជាពនលឺនៃលោកី អាយទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេក៏គ្មានអ្នកណាអុចចង្គៀងយកទឹកដាក់ក្រ ோம் ថាំងដែរទីមួយអស់លោកបងប្អូនដែលជឿដល់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គសព្រតីឲ្យយើងຮູ້នៅជាពន្លឺយើងមានពន្លឺរបស់ផងព្រះនៅក្នុងជីវិតរបស់ផងយើងហើយកាលណាយើងមានពន្លឺរបស់ផងព្រះដែលភ្លឺនៅក្នុងជីវិតរបស់ផងយើងដែលយើងຮູ້នៅជាពន្លឺហើយព្រះអង្គមិនសព្រតីឲ្យយើងគ្រប់បាំងពន្លឺនោះទេ ក៏គមៀនអ្នកណាអុចចង្គៀងយកទៅដាក់ក្រ ோம் ថាំងដែរគឺកំឲ្យអវយដែលមកគ្របបាំងពន្លឺរបស់ផងយើងកណាននីយពីគ្រីបោស័តយើងអាចនឹងចែកគ្រីបោស័តចេញជា2ប្រភេទ1គ្រីបោស័តមួយប្រភេទគឺជាគ្រីបោស័តដែលពន្លឺខ្លួនឯងมันបានភ្លឺច្បាស់ទេគឺជំនឿរបស់ផងខ្លួន នៅក្នុងជំនឿដែលជឿប្រយេស៊ីគ្រីស្ទអត់ជឿច្បាស់មានន័យថាពុនលឺនៅក្នុងជីវិតរបស់ផងគ្រីបលសានផ្តផ្ដលខ្លួននោះវាអត់ច្បាស់ហើយជាមួយគ្នាអ្នកខ្លះជឿដល់ព្រះអង្គច្បាស់ហើយប៉ុន្តែយកថាំងយកក្របពុនលឺយកថាំងយកក្របដោយសារអីដោយសារខ្មាស់គេខ្លាចគេមិនហ៊ានឲ្យគេដឹង បងហើយអ្នកខ្លះជឿដល់ព្រះអង្គហើយប៉ុន្តែជំនឿនឹងអត់បានច្បាស់ទេប៉ុន្តែអ្នកខ្លះជឿច្បាស់ហើយមានពុនឮច្បាស់ហើយប៉ុន្តែយកថាំងយកតែក្រពុនឮនោះគឺខ្មាស់គេអត់ហ៊ានប្រាប់គេឲ្យដឹងថាខ្លួនឯងជាអ្នកជឿព្រះយេស៊ូវគ្រីស្ទខ្លាចគេខ្មាស់គេមិនហ៊ានឲ្យគេដឹងឲ្យជីវិតនោះมันបានសរសើរដល់កາງព្រះទេប៉ុន្តែគ្រីបលសានមួយប្រភេទទៀត ជាគ្រីបោរស័តដែលភ្លឺនៅក្នុងជំនឿរបស់ផងខ្លួនហើយឲ្យបង្ហាញអ្នកឯទៀតឲ្យបានដឹងពីជីវិតរបស់នៅជាគ្រីបោរស័តដែលពាកសម្ដីឲ្យនឹងការប្រព្រឹត្តព្រះដែលបង្កើតមនុស្សមកព្រះអង្គសពរហរតិឲ្យមនុស្សគ្រប់គ្នាຮູ້ក្នុងជីវិតដែលមានសេរីភាពមានសេរីភាពគឺមានការជ្រើសរើសជ្រើសរើសជឿព្រះអង្គ ឬក៏អត់ជឿព្រះអង្គប៉ុន្តែកាលណាជឿឬជឿដល់ព្រះគឺនាំឲ្យបានជីវិតរួយពីអំពើបាបឲ្យទទូលបាននៅជីវិតអស់កាលជនិតប៉ុន្តែបើសិនជាមនុស្សជឿឬមិនជឿព្រះទេគឺគេនៅជាប់ក្នុងអំពើបាបរបស់ផងគេឲ្យគេត្រូវស្លាប់អស់កាលជនិតជាមួយគ្នានៅពេលដែលអស់បងប្អូនហើយនឹងខ្ញុំជឿឬជឿដល់ព្រះអង្គហើយគឺព្រះអង្គសព្រតិយ ឲ្យយើងដែលជឿដល់ព្រះអង្គហើយឲ្យយើងជ្រឹះរឺដើរតាមប្រេមបន្ទូលព្រះអង្គឬក៏ជ្រឹះរឺមិនធ្វើតាមប្រេមបន្ទូលរបស់ផងព្រះកាលណាជ្រឹះរឺធ្វើតាមប្រេមបន្ទូលរបស់ផងព្រះនាំឲ្យយើងទទួលបានព្រះពរក្នុងជីវិតដែលយើងជាកូនព្រះអង្គជាក្ ريب រស័តប៉ុន្តែបើសិនជាជ្រឹះរឺជីវិតដែលមិនធ្វើតាមប្រេមបន្ទូលរបស់ផងព្រះទី នោមឲ្យយើងមិនអាចនឹងទទួលប្រពိုလ်របស់ផងព្រះហើយអាចជាប់នៅក្នុងអន្តៈរបស់ផងអរិយទៀតផងព្រះទ្រង់សព្រតិយឲ្យគ្រីបោសានគ្រប់គ្នាបើមិនជាបងប្អូនរបស់លោកមើលនៅក្នុងបទកម្ពីម៉ាថាយជំពូក5ខ13រហូតដល់ខ16គឺព្រះអង្គសព្រតិយឲ្យគ្រីបោសានគ្រប់គ្នាយល់នៅជាអំបិលនៃផែនដីគឺជាអំបិលដែលមានចិត្តប្រៃ ព្រះអង្គសប្បរハរតិឲ្យគ្រីបោស៥ក្រុមគ្នានោះនៅជាពន្លឺនៃលោកីគឺជាពន្លឺដែលភ្លឺទៅដល់អ្នកឯទៀតសម្រាប់ឲ្យអ្នកឯទៀតបានសរសើរតម្កើងដល់ព្រះដ៏ជាប្រវោបិតារបស់ផងយើងបើស្ិនជាបងប្អូនរបស់លោកមើលនៅក្នុងបទកម្ពីមัทថាយចំពុ5ខ13ខ14នេះគឺព្រះអង្គ មិនមែនមានបន្ទូលថាយើងជាអ្នកជឿដល់ព្រះអង្គហើយយើងអាចធ្វើជាអំបិលបានយើងអាចធ្វើជាពលលឺនៃលោកីបានយើងអាចធ្វើជាអំបិលនៃផែនដីបានព្រះអង្គមិនព្រះបន្ទូលយ៉ាងដូច្នោះទេព្រោះព្រះអង្គរាប់យើងជាអំបិលតែម្ដងមិនមែនថាអ្នកជឿព្រះយេស៊ូវហើយអាចធ្វើជាអំបិលនៃផែនដីអាចធ្វើជាពលលឺនៃលោកីព្រះអង្គអត់ព្រើពៀកនោះទេប៉ុន្តែព្រះអង្គព្រើនពៀកថា អ្នករាល់គ្នាជាអំ ্বল នៃផែនដីអ្នករាល់គ្នាជាពលលឺនៃលោកីត្រូវឲ្យយើងដឹងច្បាស់ថាយើងជាអំ ্বল នៃផែនដីយើងដឹងច្បាស់ថាយើងជាពលលឺនៃលោកីម្លោះហើយយើងត្រូវតែຮູ້ក្នុងជីវិតដែលអំ ্বল ដែលមានជាតិប្រៃយើងត្រូវຮູ້ក្នុងជីវិតដែលពលលឺត្រូវមានពលលឺភ្លឺឡើងនោះហើយជា បំណងព្រះハរតិយរបស់ផងព្រះដែលព្រះអង្គសព្រតីឲ្យគ្រីបស់ anthrop គ្រប់គ្នាຮູ້ក្នុងជីវិតយ៉ាងដូច្នោះព្រះអង្គមិនឲ្យយើងគិតថាយើងអាចຮູ້ជាអម្បលឬអាចຮູ້ជាបុលលឺឬក៏ព្រះអង្គសូមឲ្យយើងធ្វើជាអម្បលឬក៏ព្រះអង្គសូមឲ្យយើងធ្វើជាបុលលឺប៉ុន្តែព្រះអង្គប្រាប់ថាអ្នករាល់គ្នាជាអម្បលនៅផ្នែកដីអ្នករាល់គ្នាជាបុលលឺនៅលោកិយហើយព្រះអង្គសព្រតីឲ្យអម្បលនោះ មានតម្លៃគឺមានរសជាតិដែលប្រៃហើយពន្លឺនោះគឺជាពន្លឺដែលភ្លឺមិនមែនយកទៅក្របបាំងដាក់នៅក្នុងថាងនោះទេសូមព្រះអង្គបានព្រះទានព្រះពរជូនដល់បងប្អូនរបស់ពួកទាំងអស់គ្នាសូមបានសរុបចិត្តអធិដ្ឋានព្រះយេស៊ូវអាចផ្ដល់គំអរព្រះគុណដល់ព្រះអង្គនៃទ្រង់ព្រះទាននៃផ្ដល់គំយើងខ្ញុំបានមានជំនឿដែលជឿដល់ព្រះអង្គហើយព្រះអង្គសូមប្រទានដល់ផ្ដល់គំយើងខ្ញុំរសនៅជាពន្លឺ ໃນលោកីយ៍ហើយជាអម្បលໃນផែនដីនេះដើម្បីឲ្យមនុស្សបានសរសើរដំកើងដល់ព្រះហើយអាចនឹងទទួលសេចក្តីសង្គ្រោះរបស់ພະអង្គដោយជាព្រះអង្គបានប្រទានដល់ពងគុំយើងខ្ញុំដោយសារគម្ពីរដោយសារទីបន្ទាល់ដែលពងគុំយើងខ្ញុំຮູ້នៅជាកូនរបស់ພະអង្គដែលល្អពងគុំអរព្រះគុណដល់ព្រះអង្គសូមព្រះអង្គទានពរដល់បងប្អូនពងគុំដែលមិនទាន់បានទទួលជឿដល់ព្រះអង្គដល់ឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្រេចចិត្ត ទូលព្រះអង្គជាចំណ្លាយសម្រាប់ជីវិតតរគលួនផងដែរទូលបង្គំអរព្រះគុណដោយសេចក្តីថ្លៃថ្នូរទូលថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះជាស្តាររបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ។អមែន។